Chịរៀបសួរបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនពីរបៀបបុកកំពឹសម្ជូរសណ្តាន់មុនដំបូងយើងកាត់ពុកមាត់កំពឹសឲ្យស្អាតអស់ទៅបន្តមកទៀតយើងចាត់ម្ជូរសណ្តាន់ឲ្យរាងទូចទៅបងប្អូនស្រួលយើងបុកឲ្យវាម៉ត់ឆាប់ម៉ត់យើងចាត់អស់ហើយយើងចាប់ផ្ដើមបុកយើងដាក់អំបិលតិចទៅបងប្អូនកុំឲ្យវាខ្មៅតើតែយើងបុកវាឲ្យរៀងល្អិតតិចហើយយើងដាក់ម្ទេសហើយនឹងខ្ទឹមសបងប្អូនខ្ទឹមសវា3កំពឹសទៅបុកឲ្យរៀងម៉ត់បន្តិចហើយយើងដាក់ប្រហុកហ្នឹងប្រហុកឆាយទេបងប្អូនយើងបុកប្រហុកហ្នឹងឲ្យវារៀងសប់ចូលជាតិគ្នាហើយចាំយើងដាក់សណ្តែកដីយើងដាក់សណ្តែកដីចូលហើយបងប្អូនហើយយើងបុកវាកុំឲ្យវាម៉ត់ពេកសណ្តែកដីគាត់តែឲ្យវាបែកល្មមទៅបានហើយបន្តមកទៀតយើងដាក់កំពឹសបងប្អូនកំពឹសឆៅហ្នឹងគេបុកមួយប្រហុកឆៅហ្នឹងដែរដល់មកយើងបុកកំពឹសហ្នឹងឲ្យវាចូលជាតិគ្នាជាមួយម្ជូរសណ្តាន់ហ្នឹងទៅឲ្យវាឆ្អិនសាច់កំពឹសតមកទៀតយើងដាក់ជីបងប្អូនអាហ្នឹងជីគ្រប់បុកបងប្អូនយើងបុកវាឲ្យសព្វគ្នាហើយអូយឈ្ងុយបងប្អូនអើយគាត់តែឃើញហ្នឹងក៏ស្រក់ទឹកមាត់ដែរភ្លក់សាបប្រៃទៅបងប្អូនខ្ញុំភ្លក់តែរៀងស្ទើប្រៃចឹងទេខ្ញុំថែមអំបិលរ៉ូឌីបន្តិចទៅហើយខ្ញុំថែមទឹកត្រីបន្តិចហើយបើយើងចូលចិត្តស្ករដាក់ស្ករបន្តិចទៅបងប្អូនយើងបុកគ្រឿងក្រៅឲ្យចូលជាតិល្មមហើយរួចរាល់ហើយបងប្អូនដួសដាក់ចានមកយើងដួសដាក់ចានវាឲ្យអស់មកហើយយើងថែមម្ទេសឲ្យវាមើលទៅតំណងឆ្ងាញ់ណាបងប្អូនហើយបន្លែយើងមានអីមានតែអានោងពោះហើយនឹងត្រប់ស្រួយពពាយដែកគួរហើយនឹងកញ្ឆែតបងប្អូនឆ្ងាញ់ណាស់